ា 8,000 ឆ្នាំមុនគ្រិស្តសករាជគឺប្រហែលជា 10,000 ឆ្នាំមុនមនុស្សចាប់ផ្ដើមចេះធ្វើកសិកម្មដើម្បីចិញ្ចឹមជីវិតជំនួសឲ្យការបរបាញ់បដិវត្តកសិកម្មនេះបានធ្វើឲ្យមនុស្សចាប់ផ្ដើមមានដំណើរការដ៏សំខាន់មួយគឺដំណើរការឲ្យមានអ្នកដឹកនាំនិងរចនាសម្ព័ន្ធសហគមន៍ត្រឹមត្រូវដែលជាទម្រង់ដំបូងនិរន្តរ៍ដើម្បីចាត់ចែងបែងចែកធនធានទឹកឲ្យបានស្មើភាពគ្នាដើម្បីប្រើប្រាស់នៅក្នុងការប្រកបរបរកសិកម្មព្រមទាំងដើម្បីរក្សាសន្តិភាពនិងការពារសុវត្ថិភាពរបស់ប្រជាកសិករហើយដូច្នេះហើយបានជារដ្ឋនិងអរិយធម៌មនុស្សជាតិដំបូងបង្អស់ចាប់កំណត់ឡើងនៅតាមតំបន់កសិកម្មជាប់នឹងទន្លេសំខាន់ៗទាំង4គឺអេស៊ីបជាប់នឹងទន្លេនីលមីសូពូតាមីជាប់នឹងទន្លេអ៊ូហ្វ្រាតនិងទន្លេទីក្រីសឥណ្ឌាជាប់នឹងទន្លេអ៊ីនឌូសនិងចិនជាប់នឹងទន្លេលីកសិកម្មគឺជាបដិវត្តន៍ដ៏សំខាន់បំផុតដែលនាំទៅរកការបង្កើតរដ្ឋហើយដោយសារតែកសិកម្មដូចជាការដាំដុះនិងការចិញ្ចឹមសត្វជាសកម្មភាពដែលអាចផ្ដល់ផលបានយ៉ាងច្រើនលើពីដំណើរការប្រចាំថ្ងៃរដ្ឋត្រូវមានភារៈដ៏សំខាន់មួយទៀតគឺចាត់ចែងស្តុកផលិតផលកសិកម្មដើម្បីបម្រុងទុកសម្រាប់ឆ្នាំណាដែលការដាំដុះមិនសូវផ្ដល់ផលច្រើនដើម្បីចាត់ចែងស្តុកផលិតផលដ៏ច្រើននៅក្នុងរយៈពេលដ៏យូរអង្វែងនេះគេក៏ចាំបាច់ត្រូវការឲ្យមានបញ្ជីកត់ត្រាចំណាំឲ្យបានច្បាស់លាស់ហើយដើម្បីអាចកត់ត្រាបានគេចាំបាច់ត្រូវការបង្កើតជាអសរការបង្កើតអសរត្រូវបានគេចាត់ទុកថាជាដែនកំណត់ពីសម័យកាលបុរេប្រវត្តិឈានចូលក្នុងសម័យកាលប្រវត្តិសាស្ត្រក៏ប៉ុន្តែដែនកំណត់នៃបុរេប្រវត្តិមិនដូចគ្នាទាំងអស់នៅគ្រប់ទីកន្លែងទូទាំងពិភពលោកនោះទេពីព្រោះថាមនុស្សដែលនៅកន្លែងផ្សេងផ្សេងគ្នាមិនបានចាប់ផ្ដើមបង្កើតអក្សរក្នុងពេលព្រមព្រំគ្នានោះទេនៅកន្លែងណាដែលមិនទាន់មានការបង្កើតអក្សរមនុស្សបន្តរស់នៅក្នុងសម័យកាលបុរេប្រវត្តិក្នុងពេលជាមួយគ្នានោះនៅទីកន្លែងផ្សេងទៀតដែលមានការបង្កើតអក្សរមនុស្សចាប់ផ្ដើមបោះជំហានចូលទៅក្នុងសម័យកាលនៃប្រវត្តិសាស្ត្រនៅអេស៊ីបមនុស្សចាប់ផ្ដើមបង្កើតអក្សរនៅប្រមាណជា3000ទៅ4000ឆ្នាំមុនគ្រិស្តសករាជប្រមាណជា5000ទៅ6000ឆ្នាំមុនសម័យកាលបច្ចុប្បន្នហើយទម្រង់រដ្ឋដំបូងបង្អស់ក្នុងប្រវត្តិមនុស្សជាតិគឺបានចាប់កំណត់ឡើងនៅក្នុងប្រទេសអេស៊ីបនេះឯងរដ្ឋចាប់កំណត់ដំបូងនៅអេស៊ីបនៅតាមដងទន្លេនីលគឺមកពីដំណើរការចាំបាច់នៃអាកាសធាតុអេស៊ីបដែលស្ថិតនៅក្បែរវាលខ្សាច់សាហារ៉ាជាតំបន់ដែលកម្រនឹងមានភ្លៀងធ្លាក់ហើយប្រជាកសិករដែលរស់នៅទីនោះត្រូវការឲ្យមានមេដឹកនាំនៅរចនាសម្ព័ន្ធរដ្ឋដើម្បីជួយចាត់ចែងបែងចែកធនធានទឹកប្រើប្រាស់ឲ្យបានស្មើភាពគ្នាជៀសវាងវិវាទអេស៊ីបនៅក្នុងសម័យកាលនោះគឺជាអាណាចក្រដែលមានប្រជាជនយ៉ាងច្រើនគឺប្រមាណពី7ទៅ8លាននាក់ហើយអាណាចក្រអេស៊ីបបានស្គាល់នូវភាពរុងរឿងនិងឯករាជ្យអស់រយៈពេលប្រមាណជា25សតវត្សគឺនៅក្នុងអាណាចក្រអេស៊ីបសម័យបុរាណនិងសម័យកាលរុងរឿងនេះហើយដែលមានការសាងសង់ពីរ៉ាមីតជាច្រើនមកសល់ទុកជាអច្ឆរិយវត្ថុរបស់មនុស្សជាតិរហូតមកទល់នឹងពេលបច្ចុប្បន្នអាណាចក្រអេស៊ីបឯករាជ្យត្រូវបានបញ្ចប់នៅឆ្នាំ525មុនគ្រិស្តសករាជនៅពេលដែលអេស៊ីបត្រូវបានអាណាចក្រភែកស៍វាយដណ្ដើមកាន់កាប់ចាប់ពីពេលនោះមកអេស៊ីបក៏ត្រូវធ្លាក់ដណ្ដាបលែងស្គាល់ឯករាជ្យរហូតទាល់តែដល់អំឡុងឆ្នាំ1950ថ្មីនេះប៉ុណ្ណោះទើបអេស៊ីបសម័យទំនើបនិងឯករាជ្យបានចាប់កំណត់ឡើងវិញបន្ទាប់ពីអេស៊ីបរចនាសម្ព័ន្ធរដ្ឋក៏បានចាប់ផ្ដើមចេញជារូបរាងឡើងដែរនៅមីសូពូតាមីគឺអ៊ីរ៉ាក់បច្ចុប្បន្ននេះតាមដងទន្លេអ៊ូហ្វ្រាតនិងទន្លេទីក្រីសគេឃើញមានអាណាចក្រជាច្រើនបានចាប់កំណត់ឡើងជាបន្តបន្ទាប់ដែលនៅក្នុងនោះអាណាចក្រមួយដែលត្រូវបានគេស្គាល់ទូទៅច្រើនជាងគេគឺបាប៊ីឡូនអាណាចក្របាប៊ីឡូនមានរាជធានីនៅក្បែររដ្ឋធានីបាក់ដាររបស់អ៊ីរ៉ាក់នាពេលបច្ចុប្បន្នហើយអាណាចក្របាប៊ីឡូនសម័យបុរាណមានមហាក្សត្រមួយអង្គគឺព្រះចៅហាមូរ៉ាមី
ដែលមានឈ្មោះល្បីក្នុងការយកមេត្រាច្បាប់មកចងក្រងធ្វើជាក្រមច្បាប់ដ៏ពេញលេញមួយដែលគេស្គាល់ជាទូទៅថាជាក្រម Hammurabi បានកើតឡើងតាំងពីប្រមាណជា1750ឆ្នាំមុនគ.ស.ហើយជាក្រមច្បាប់ដ៏ពេញលេញដំបូងគេបង្អស់នៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិអាណាចក្រនៅក្នុងតំបន់ Mesopotamiក៏ជាអាណាចក្រដែលមានស្ថាបត្យកម្មដ៏រុងរឿងមិនចាញ់អេហ្ស៊ីបប៉ុន្មានដែរក៏ប៉ុន្តែនៅមីសូប៉ូតាមីសំណង់ភាគច្រើនសង់ពីដីឥដ្ឋដែលមិនអាចនៅគង់វង្សបានយូរដល់ពេលបច្ចុប្បន្នដូចជាសំណង់នៅអេហ្ស៊ីបដែលសង់អំពីថ្មកាលពីសម័យដើមអេហ្ស៊ីបនិងមីសូប៉ូតាមីដែលមានព្រំដែនជាប់គ្នានៅប៉ាឡេស្ទីនគឺជាគូប្រជែងនឹងគ្នាយ៉ាងស្រួចស្រាវបំផុតចេញពីមីសូប៉ូតាមីបាគេធ្វើដំណើរឆ្ពោះទៅទិសខាងកើតហើយធ្វើដំណើរឆ្លងកាត់ពេលវេលាប្រមាណជា1500ឆ្នាំក្រោយមកទៀតគេនឹងឃើញមានអរិយធម៌ពីរទៀតគឺឥណ្ឌានៅតាមដងទន្លេអេនឌូសនិងចិននៅតាមដងទន្លេលឿងសំណួរសួរថាហេតុអ្វីបានជា1500ឆ្នាំក្រោយមកទើបរដ្ឋចាប់កំណើតនៅឥណ្ឌានិងចិនតាមកវិននៅក្នុងតំបន់នេះផ្ទៃបាត់តែការប្រែប្រួលអាកាសធាតុបណ្ដាលឲ្យបាត់បង់ព្រៃឈើបង្កទៅជាវិលខ្សាច់ច្រើនក៏ប៉ុន្តែខុសពីអេហ្ស៊ីបនិងមេសូប៉ូតាមីតំបន់នៅជុំវិញដងទន្លេអេនឌូសនិងទន្លេលឿងគឺជាតំបន់ដែលសម្បូរភ្លៀងហើយដូច្នេះហើយបានជាដំណើរវិវត្តឆ្ពោះទៅរកការបង្កើតរដ្ឋនៅឥណ្ឌានិងចិនបានធ្វើឡើងដោយសំសឹមដោយសារតែមនុស្សនៅក្នុងតំបន់នេះមិនសូវជាមានតម្រូវការចាំបាច់និងបន្ទាន់ខ្លាំងក្នុងការបង្កើតជារចនាសម្ព័ន្ធរដ្ឋដើម្បីគ្រប់គ្រងបែងចែកធនធានទឹកដូចជានៅអេហ្ស៊ីបនិងមេសូប៉ូតាមីឆ្នាំមុនគ.ស.ប្រមាណជាជាង3000ឆ្នាំមុនសម័យកាលយើងបច្ចុប្បន្នអរិយធម៌ចំនួន4បានចាប់កំណើតនៅលើភពផែនដីគឺអេហ្ស៊ីបមីសូប៉ូតាមីឥណ្ឌានិងចិនដោយមួយមួយមានប្រជាជនសរុបប្រមាណជា10លាននាក់ហើយមានទំនាក់ទំនងជាមួយគ្នាច្រើនទាំងការធ្វើសង្គ្រាមនិងការជួញដូរសូត្រដែលនៅពីនោះមានផលិតតែនៅចិនត្រូវបានគេនាំយកទៅលក់រហូតដល់ទៅអេហ្ស៊ីបដោយឆ្លងកាត់តាមផ្លូវគោកដ៏វែងឆ្ងាយដែលគេឲ្យឈ្មោះថាផ្លូវសូត្រចេញពីឆាងអានប្រទេសចិនកាត់តាមឥណ្ឌានិងមីសូប៉ូតាមីរហូតទៅដល់អេហ្ស៊ីបនិយាយអំពីសង្គ្រាមវិញចិននិងឥណ្ឌាក្នុងសម័យបុរាណមិនសូវជាធ្វើសង្គ្រាមនឹងគ្នាដោយផ្ទាល់ច្រើនដូចជាអេហ្ស៊ីបនិងមីសូប៉ូតាមីនោះទេក៏ប៉ុន្តែរដ្ឋនិងបុរីនៅខាងផ្ទៃក្នុងអាណាចក្រចិនវិញមានការធ្វើសង្គ្រាមស៊ីសាច់ហុតឈាមគ្រឿងគ្នានឹងគ្នាដោយឥតត្រាប្រណីរហូតដល់ចាប់ឈ្មោះថាជាអាណាចក្រសង្គ្រាមរហូតដល់ឆ្នាំ220មុនគ្រិស្តសករាជទើបអាណាចក្រចិនបានស្គាល់ការរួបរួមគ្នាជាលើកដំបូងក្រោមការដឹកនាំរបស់អធិរាជឈិននៅក្នុងប្រវត្តិសាស្ត្រសម័យចិនបុរាណគេឃើញមានយុគសម័យកាលរួបរួមនិងរុងរឿងគឺសម័យរាជវង្សហានពីឆ្នាំ200មុនគ្រិស្តសករាជដល់ឆ្នាំ200នៃគ្រិស្តសករាជរាជវង្សថាងនៅក្នុងអំឡុងសតវត្សទី7ដល់ទី10នៃគ្រិស្តសករាជរាជវង្សសុងនៅចុងសតវត្សទី10ដល់សតវត្សទី13
និងរាជវង្សមីងនៅចន្លោះសតវត្សរ៍ទី14ដល់ទី17ដែលត្រូវបានគេចាត់ទុកថាជាសម័យកាលដ៏រុងរឿងបំផុតនៅក្នុងប្រវត្តិសាស្ត្រចិនក៏ដូចជាប្រវត្តិសាស្ត្ររបស់មនុស្សជាតិនៅចន្លោះសម័យកាលដ៏រុងរឿងអស់ទាំងនេះគឺជាសម័យកាលខ្មៅងងឹតដែលប្រជាជនចិនស្គាល់នូវភាពបាក់បែកប្រកបប្រជាគ្នានិងភាពអនាធិបតេយ្យដូចជាសម័យកាលនគរទាំង3ជាដើមដែលជាសម័យកាលមួយមានការបង្ហូរឈាមខ្លាំងបំផុតនៅក្នុងប្រវត្តិសាស្ត្រចិននិងដែលគេច្រើនតែយកមកសរសេរជារឿងជាលខោនឬក៏ផលិតជាកុនដូចជារឿងសាមកុកជាដើមក្រៅពីហេតុការណ៍បះបោររដ្ឋប្រហារការធ្វើសង្គ្រាមផ្ទៃក្នុងខ្លួនឯងអាណាចក្រចិនសម័យបារាណក៏ប្រឈមមុខនឹងការគំរាមកំហែងដ៏ធំមួយទៀតដែរគឺការឈ្លានពានពីសំណាក់ពួកក្រុមកុលសម្ព័ន្ធដែលរស់នៅតាមរបៀបសម័យបុរេប្រវត្តិនៅឡើយដើម្បីការពារខ្លួនពីការឈ្លានពានពីសំណាក់ពួកទាំងនេះហើយដែលចិនបានសង់សង់ជាមហាកំហែងដែលបន្តទុករហូតមកទល់នឹងសពថ្ងៃនេះអេជីបមីសូប៉ូតាមីឥណ្ឌាចិនតែនេះហើយគឺជាអរិយធម៌ដំបូងបង្អស់នៃមនុស្សជាតិគឺជាទីកន្លែងចាប់កំណើតនៃកសិកម្មតាំងពីរាប់ពាន់ឆ្នាំមុនរបៀបរស់នៅដែលយើងនៅតែបន្តឃើញមានមកទល់នឹងពេលបច្ចុប្បន្ននេះគំនិតច្នៃប្រឌិតនិងរបបកំហើញមួយចំនួនដូចជាត្រីវិស័យរំសេះផ្ទុះក្រមច្បាប់ជាដើមគឺសុទ្ធសឹងតែជាគេមរតកដែលបន្សល់ទុកដោយអរិយធម៌ដ៏ចំណាស់ទាំងនេះឲ្យមនុស្សជាតិយើងបន្តប្រើប្រាស់រហូតមកទល់នឹងពេលបច្ចុប្បន្ននៅពេលដែលយើងអានស្ដាប់និងមើលព័ត៌មានជារៀងរាល់ថ្ងៃយើងនៅតែឃើញចិនឥណ្ឌាអេស៊ីបនិងតំបន់ដាមូពានៅតែបន្តជាប្រធានរឿងធំៗដែលជាចំណុចចាប់អារម្មណ៍នៃមនុស្សជាតិសម័យកាលបច្ចុប្បន្ន